ลูกนี้จังเข้มสมรชินชุบปีกางีได้รุนให้เข้มปรับท่านเด็บแต่เข้มเนื้ออมรชิตงุนเข้มเตยปัญญาเติมมือขมิ้นเนี่ยนางสงสัยเต้ทุกท่าเพื่อมันครูถนัดท้ายนี้หนึ่งฟื้นใบบดให้โจมขนมกรอบวิ่งเลือกนี้หนึ่งปิดจิตฟื้นมาหล่อนนะเอาคนลูกนี้จำนายฟงเนื้อเป็นได้โจมกบมินปัญหาลูกปรังไพรกาเพียกี้กู้ไอ้สสารนะตัวเนี่ยตีตีว้าลูกดักครูนมาเลยบ้านเนี่ยเซ็งจะบ้านจีนึกมันเคยวิธีนี้ช่วยเข้มเต้นายแมนบ้านมันบ้านลูกเต้เพื่อระกันนี้ฉบับเจี๊ยบปราจีแตงสร้างเขี่ยมฉบับเจี๊ยบไรเรชินฉบับบ้านจักรนังโรปนบพิเศษนาเตอร์ไงปูกายแมนเน่บ้านไหนบ้านไหนบ้านเป็นเลือกไปที่บ้านเขี่ยมกายปลายเปียเป็นเขี่ยมคลายลูกสระมันเยอะบ้านเขี่ยมนายปีไอทว่าไอลูกมันสรุปล้วนนู้เขี่ยมไอส้มโตลูกบ้านส้มโตกาเป็นยัยสุดได้เตรียมน้องแต่เลือกปฏิการหนึ่งเปียเป็นอะไรปูยิงกับพุ่งไปจุ่มนะอาเต้ลูกนี่จ้างสบายเช่นเนน่าทาประชุมคือเตยแต่เมืองมันกุยเทอร์รักไอ้ตรำไตรเลือกนิสิซานในเชตรประชุมกายทุสรานึงสบายชัดบานได้นะจังประชุมมาต่อติดตีมาสลมังชมแต่ใช้ในธนีกี้เล็กกองกรมฮอนเรชินปีทไงนี้ตึกประมุ่ยจำนวนทอมโจลปีดองโดยตึกประได้ปูยื่นลุยถอดบานกาไปหลึกมุนเรชินเป็นชีพิมิจ่าอุปถัมภ์รถชมุนเครื่องอลังการนึงเนี่ยเต็งชวนโดกับรายเชียงซากครวนไอ้คือเยี่ยมหนึ่งลุยได้ครวนไอ้คือบ้านละเมิดตัวประชังสำนกมิตราที่ประมวลนึ่งตัวคล้ายมันล้อมในตราที่ดับประมวยเอในบทปัญญาเจ้าระกำเนช่วยอบทอมยองหัวสังหุยเซิงเตี้ยยลพร้อมหนึ่งปูยิงจึงอ่อนมกเรชินบักฮังโอจีอาจับบ้านเรชินประดังเกท้าโจรวมจุ่นโดพลเพจชีกรมข้อฉบับกึ่งละอ่อนนะมิ้นมือจำเลยชมจงดาตื่นแต่ตั้งปีชมแต่ต้องค้างเสือบังเกตปลิรุยหายจำปูเกทุสกรรมมาพิบสันตัวปูจึงอาจับมนุบาลปูเกคลายปูยิงรำคาญการีบจำระบอบปูเกอตีจงฉบับพิกีตั้งปีอาจับมนุนพอตั้งบานยลฮายCan you hear me whispering your name? Do you feel me lying beside you? Even though we are apart, can you hear my beating heart? A sending message to you. Oh, please don't go.Please don't let you know, can you hear me? Oh, good night. I promote it, my Ogunจงพักที่เร่ชมทะเลรุ่ยหายเอ้ปวดลูกอ่อนเปย์จะหายเนี่ยน่าทักพักประมาณก็มันสว่างนู้ตุ๊กใบจะพักมันสว่างก็อาจสลับบ้านได้แน่นิ่งหนึ่งเล็บทำพักมันสว่างแมนเต้ครูนจะใส่ตะบัดตาประกายพักยกนี้เข้มสำแดงตามจริงจังพลอยเลิกตีมวยปวดลูกตะกับดอกดอกจับแมนอ่อนบ้ามันพักสร้างเลงไอ้เซิงเต้เลงไอ้นั่นน่ะเลงระบายตื้อถึงบุญโดยการในตัวเต้อ่าบักเตอร์บักเตอร์บักเตอร์ช่ำเทอร์เม่เล่นระบายซองเปรย์ปีเปิ้ลปีเปิ้ลนะนังให้ปีเปิ้ลเนื้อขนมฉะจิวัดระบอบเนียงโยธาเรื่องเอาไว้ดานียงสอกสดายจริงกี้การเปิ้ลขยมเมียนกระไดสบันมวยดับบงขยมจังเตอร์อันละมังโจรวมมหาสรับดนตรีคือธาดนตรีกอตัวเตียงปีพบโลกรักแทบประปีน้องขณีเตอร์อันละมังมันทายยิงไปในยมหรือมันไปในยมเต้สัตแต่อาจเล่นเพลงหนึ่งเชียงจมูกขณีบ้านขยมก็จังโจรวมหนึ่งเกดได้ฮัทไอ้มันเต้แม่ไหนตรำตายโยซ้ำปีมนขยมเตอร์เมอร์ไทยลูกครูเนี่ยครูไอ้เลยเตอร์ครุกรองเรียงกระซานมาหนึ่งอายตะการล้อมันต่อเต้นสู้มาล้อชมสู้เรื่องมวยชมปูอีฟานกลายเป็นผักสราเตอร์เพียนเฟอร์ชิมจังสมโตอีฟานกาโน่ชมปุจจังรอไอ้นะ
តែចំណាដែលឯងឲ្យខ្ញុំនោះម៉ាក់ខ្ញុំយកទៅបោះចោលខ្ញុំរយយ៉ាងម៉េចក៏មិនឃើញដែរក្រោយមកបងស្រីខ្ញុំក៏បាត់ខ្លួនការរស់នៅរញ៉េរញ៉ៃដូច្នេះខ្ញុំមិនមិនចង់រកឯងទេសុំទោសជិតស៊ីនបាត់ខ្លួនឯងហេតុអីបានហើយខ្ញុំបង្វល់ល្អដល់វិញឯងស៊ូមកមានធ្លាប់ខឹងពួកខ្ញុំទេធ្លាប់ខឹងតានៅពេលដែលស្រុតអាគីខ្ញុំតែងរកឯងអ្នកផ្ទះឯងផ្ដាច់ទូរស័ព្ទខ្ញុំខ្ញុំក៏ធ្លាប់រកឯងដែរតែលេខទូរស័ព្ទឯងអត់ចុះឈ្មោះហើយខ្ញុំក៏មិនដឹងអាឈិញអ្នកណាដែរកាលនោះខ្ញុំពិតជាវេទនាណាស់នៅពេលដែលតួច្រកខ្ញុំមានតែតែតោលតាមផ្លូវក្រៅមកប្រទះឃើញពួកអន្តពាលមួយក្រុមខ្ញុំត្រូវពួកគេធ្វើបាបត្រូវពួកគេវាយពេលដែលខ្ញុំត្រូវពួកអន្តពាលវាយចិត្តស្នាប់សំណាងស្រាប់តែមានមរោះម្នាក់បង្ហាញខ្លួននៅមុខខ្ញុំវាយពួកអន្តពាលទាំងអស់នោះរត់បាត់ក្រៅមកបរោះម្នាក់នោះក៏យកខ្ញុំទៅចិញ្ចឹមគឺលប៉ាខ្ញុំបច្ចុប្បន្ននេះគាត់ប្រាប់ខ្ញុំថាបើជឹងរស់នៅលើលោកនេះត្រូវតែខ្លាំងមិនអាចឲ្យគេធ្វើបាបបាននោះទេមិនអាចជាដាច់ខាតខ្ញុំធំឡើងគឺចាប់ដើមយល់លោកប៉ាមិនអាននេះល្អចំពោះខ្ញុំណាស់ល្អចំពោះខ្ញុំដែលគ្មានលក្ខខណ្ឌរហូតមកកាលនោះខ្ញុំគិតថាបាត់បង់មិត្តល្អអ្នកជិតខាងល្អដូចចំពោះឯងដូចបាននៅគ្រួសាររីករាយនឹងមានសុភមង្គលត្រូវអត់ឡោះបន្តទៀតឯងមានពាក្យក្នុងចិត្តទេពាក្យពិតមួយជីវិតឯងនេះគឺធ្វើរឿងអាក្រក់ជាងគេពាក្យពិតណាចាប់ឡើងអាក្រក់ជាងគេហ៎ខ្ញុំចង់ដូរផ្សងព្រេងវិញផឹកស្រានៅលើតុនេះអស់អត់ទេលេងខូចគេគ្មានអ្នកណាលេងចឹងទេលេងខូចចឹងខែ25ដុំមកមែនហើយទាំងអស់គ្នាទាំងអស់គ្នាផឹកទាំងអស់គ្នាទៅមកមកមកផឹកជុលមួយលោកស្រីត្រូវចាំដល់ពេលដែរហើយយ៉ាខ្ញុំគង់តែឲ្យលុយលោកទេបន្តិចទៀតខ្ញុំជួបកូនខ្ញុំយកលុយទៅគេឲ្យលោកលោកកុំចិត្តទៅទឿនខ្ញុំមិនឈប់មើលអណូកូនខ្ញុំកូនខ្ញុំកូនខ្ញុំអាអាអាហ្វុងណាអាហ្វុងយ៉ាងម៉េចនឹងម៉ាក់អាយ៉ាម៉ាក់យកសម្រាមបោះចោលមិនប្រយ័ត្នធ្វើទ្វារជាប់សោលើខ្លួនស្អីក៏គ្មានទូរស័ព្ទក៏អត់លុយក៏អត់ឲ្យលុយមក120ចាំយូរហើយខ្ញុំមានលុយអូអាយ៉ាឲ្យលុយហើយណាសុំទោសផងម្ដាយលោកអេបាទអ្នកទីសងនាងវិញខ្ញុំឡើងទៅលើយកកូនសោឲ្យម៉ាស់អឺអញ្ចឹងរំខាននាងជួយមើលកូនមកផ្លែតកូនសាំញ៉ាំណាប្រយ័ត្នផងអត់បញ្ហាសួស្តីអ្នកមីងអាចចាចាខ្ញុំនាំអ្នកមីងចូលទៅអង្គុយខាងក្នុងអូល្អល្អខាងនេះអ្នកមីងមីងធ្លាប់មកទីនេះទេអត់ទេលោកនេះលក់ធ្វើការទីនេះយូរហើយមីងមិនដាច់មកទេឯងអូពួកយើងគួរចាំគាត់ទីនេះហើយចាចាអ្នកមីងមិនបាច់ខ្មាស់ទេខ្ញុំធ្លាប់ផ្លេចកូនសោម្ដងម្កាលដែរខ្លួននៅខាងក្រៅធ្វើឲ្យទ្វារជាប់សោពិតជាប្រហែសពេកហើយរងាទេអ្នកមីងពាក់អាវក្រៅខ្ញុំទៅអរគុណនាងមកចាប់ណាស់មុខមាត់ក៏ស្អាតតែនាងឈ្មោះអីទៅខ្ញុំឈ្មោះលីសេសានមីងអាយហៅខ្ញុំថាអាសាន
อาซานอัจฉริยะสมเล็กโทรศัพท์มวยบานเต้ว้าเนี่ยมิงเนี่ยมิงจับอารมณ์ខ្ញុំលឿនយ៉ាងនេះហេអត់ទេយើងចង់ពាក់អាវក្រៅនាងទៅផ្ទះហើយពេលដែលបោករួចយកមកសងនាងវិញហើយពួកយើងក៏និយាយចុះសម្រងគ្នាដែរណែពេលតំណេបបួលនាងចេញមកជជែកលេងតើបានដែរទេអត់បញ្ហាទេអញ្ចឹងប្រាប់មកយើងអាចចាំបានលេខប្រមាណលោកនាយចាងមានកង្វល់អីអ្ហាហ៎មានរឿងអីគឺលោកប៉ារបស់ខ្ញុំគាត់មានជំងឺវង្វេងកាន់តែធ្ងន់ធ្ងរពេលនេះសូម្បីខ្ញុំក៏មិនដឹងថាជឿនណាលើកមុនគាត់ចោលអ្នកបំរើម្នាក់ដែលមើលថែគាត់ជាយូរណាស់មកហើយចោលថាលួចនីលកាគាត់ធ្វើឲ្យគេខឹងរត់បាត់ការពិតគ្មានអ្នកណាលួចទេក្រោយមករកឃើញនៅក្នុងសាឡុងត្រូវគាត់ធ្វើឲ្យខឹងស្លាប់ហើយសុំទោសណាអាឡូហ៎អូអញ្ចឹងចុះទុកពាក្យខ្ញុំសិនឲ្យខ្ញុំទៅវិញដល់ស្រ័យណាពាក្យប៉ុននឹងលោកពូហើយកាំពិតលោកមានធ្លាប់គិតថាមានពេលខ្លាំងលោករៀបចំបានល្អពេកហើយចុងបាននេះថាម៉េចលោកពូចូលនិវត្តន៍យូរហើយនៅអាចលឺមិត្តរួមអាជីពរំលឹកពីប្រវត្តិអស្ចារ្យរបស់គាត់ម្ដងម្កាលទៀតត្បិតតែមនុស្សចាស់កាន់តែចាស់កាន់តែដូចក្មេងជាធម្មតាទេតែគាត់ធ្លាប់មានមុខមាត់ណាស់តាមខ្ញុំទីប្រហែលជាគាត់មិនចង់ដូចជាកូនក្មេងឬជនពិការឲ្យគេមើលបែបនោះទេកុំឲ្យមើលថែគាត់ដូចជាកូនក្មេងផ្ដោតភាពថ្លៃថ្នូរឲ្យគាត់ខ្លះសាក់មើលទៅមានអីមិនល្អលោកចាងលោកពូចាងថ្ងៃនេះដូចជាចម្លែកខ្ញុំមិនដែលឃើញគាត់ស្កាត់អញ្ចឹងទីគាត់គូររូបពេញមួយថ្ងៃហើយម្យ៉ាងទៀតបាយមួយម៉ាត់ក៏មិនពិសាដែរហើយមិញនឹងគាត់ថាយប់នេះគាត់ថែមម៉ោងមិនហូបអីពេញមួយថ្ងៃទេអត់ហូបទេអញ្ចឹងរំខានបងជួយធ្វើអាហារបន្តិចមកចាចាបាទលោកប៉ាឃ្លានដែរអត់នឹងចង់ហូបអីទេលោកនាយឃ្លានទាំងអស់គ្នាហើយមិនចង់ហូបបាយសិនទៅហេអង្គុយមកអង្គុយមកមើលមកយើងញៀនតិចមកវិញតិចនៅស្ងៀមលោកប៉ាបងហៅប្រាំតិចបានទេកំពុងគូររូបអ្នកណាធ្វើបើមានផតតាំងប្តឹងគេតែយើងនៅតែយល់ថារឿងក្តីនឹងមិនត្រឹមតែប៉ុណ្្នឹងទេស្ដាយណាស់យើងស៊ើបមិនទាន់ច្បាស់ផងគេក៏ខ្លាចឲ្យរត់បាត់ខ្ញុំស្គមមិត្តភ័ក្ដិម្នាក់នៅប៉ូលីសត្រូវការទេឲ្យគេជួយប្រើកុំព្យូទ័រផ្គុំណែទេយើងចង់សញ្ជឹងគិតម្នាក់ឯងឯងចេញទៅក្រៅសិនទៅបាទលោកប៉ាអាចញ៉ាខ្ញុំដឹងថានឹងចង់ទៅមហាស្រពតន្ត្រីនៅអាឡម៉ង់ជួមកហើយតាមរកដីសបាននាងដោយសារតែលោកគ្រូនាងនាងក៏មិនអាចទៅបានថ្ងៃនេះខ្ញុំនាំនាងចេញមកសម្រាប់មួយផ្លែតទុកថាមហាស្រពតន្ត្រីនៅអាឡម៉ង់ចុះអង្គុយទៅអាចញ៉ាការពុតដំណើរឆ្លងកាត់នាងដូចខ្ញុំអញ្ចឹងហេតុនេះខ្ញុំយកពីអារម្មណ៍នាងខ្ញុំសង្ឃឹមថានាងបន្តក្តីសបិនមិនថាទៅមហោស្រពតន្ត្រីឬក៏ជើងតាមចិញ្ចាចផ្លូវទេអាចរកក្តីរីករាយឲ្យខ្លួនឯងបានខ្ញុំចាំបាននាងធ្លាប់ប្រាប់ខ្ញុំថានាងជានិពន្ធចម្រៀងមួយបទហើយចម្រៀងនោះអាចជួយសម្រេចក្តីសបិននាងបានខ្ញុំចាំនាងនិពន្ធឲ្យស្ដាប់តែខ្ញុំសន្យានឹងនាងថ្ងៃណាមួយខ្ញុំនឹងកំដរនាងទៅអាឡម៉ង់ចូលរួមមហោស្រពតន្ត្រីដែលមានទ្រង់ទ្រាយធំជាងគេអូខេMm-hmm.
អរគុណហើយអ៊ីវ៉ាន អរគុណលោកដែលថ្ងៃនេះកំដរខ្ញុំមកវិញសន្យានឹងនឹងខ្ញុំត្រូវតែធ្វើឲ្យបានពួកលោកដើរមើលថតរូបទុកជាអនុស្សាវរីយ៍ទៅបាទខ្ញុំទៅចាំមិត្តផ្សេងទៀតមកបាទលោកនាយរងបាទលោកនាយរងអរគុណណាយេពួកលោកក៏មកដែរលោកនាយរងនៅដដែលមែនហើយលោកនាយរងថាចិញ្ចាំងខាងក្រៅឡាប់ថ្មីតែនៅខាងក្នុងមើលទៅលែងដូចមុនទៀតហើយនៅថ្មីបែបនេះត្រូវរស់រើខ្ជិលខ្ជិលពីហើយមែនហើយនៅចាំបានទេការនៅតូចម៉ោងសម្រាប់ពួកយើងលេងបាល់បោះនៅទីនេះបន្ទាប់មកមានម្ដងលោកលេងចាញ់ក៏យកជើងទៅទាត់បង្គោលច្បាស់ជាចាំហើយខ្ញុំទាត់ឡើងវិមរៀមជើងពួកឯងបារម្ភតែពីបង្គោលមែនហើយតែហើយថាជួចជួចហើយនៅទីអូត្រូវហើយវាប្រហែលជាគុំឆ្នាំហើយនៅតែបារម្ភនៅវាឡាយចាត់មានបាល់ចាប់ផ្ដើមទៅអូនាងយ៉ាងចាប់ហើយស្អីគេអីមកខ្ញុំហើយយប់នេះច្បាស់ជាគេងលក់ស្រួលបើគេងលក់ស្រួលល្អហើយណាខ្ញុំខ្លាចនាងគេងមិនលក់ថ្មីថ្មីនេះនាងគេងមិនលក់ហើយមែនហើយអឺមើលភ្នែកគេទៅដឹងហើយហើយយ៉ាលោកចូលចិត្តពង្រីកគុណវិបត្តិគេណាស់អាហ្វុងមិនមែនអញ្ចឹងទេណ៎អខ្ញុំមើលអូមិនត្រឹមតែមានគ្រោះថ្នាក់ទេរវងភ្នែកថ្មីទៀតមើលមានអាចណាស់ខ្ញុំបានខំនេះទេដល់ណាណែលេងទៀតឆាប់ទៅងូតទឹកហូបបាយឃ្លានហើយបាទទឹកមួយទឹកមួយទឹកលេងមានរឿងមិនពាក់ព័ន្ធនឹងអាយទេប៉ូលីសមិនចង់វាយលោកយកមិញហើយលោកប៉ូលីសពីរអ្នកគឺវាយខ្ញុំហ៎បានបន្តិចទៀតលោកតាមខ្ញុំទៅប៉ូលីសបំភ្លឺពីរអ្នកឯងក៏ត្រូវទៅដែរណែទូឯងខ្ញុំដល់ស្រ័យណែថ្លៃឆ្នាំជាបាលពីរទៅជុកហើយទៅផ្ទះសម្រាប់ទេណាអូខេលោកប៉ូលីសខ្ញុំលែងដេញដាល់ហើយអាយឆ្លាតតិចទៅណែពួកឯងទៅដែរទៅឯងឲ្យគេទៅអញ្ចឹងមិនសូវល្អទេដឹងប្រមណានោះត្រូវគេវាយធ្វើបាបខ្ញុំចេញថ្លៃព្យាបាលឲ្យគេមានបញ្ហាអីថ្លៃព្យាបាលឬថ្លៃបិទមាត់មិនចាំបាច់ធ្វើដូចជាធូនធូរពេកទេពួកគេហៅឯងថាអ្នកប្រូហ្វាន់បុគ្គលិកទីនេះគឺជាគ្នាប៉លៀនសិញក្លឹបហាត់ប្រាណនេះគឺប៉ាធោះឲ្យជាអ្នកបើកវិធីដោះស្រាយឯងមានអីខុសគ្នានឹងពួកសង្គមងងឹតទៅទោះជាក្លឹបហាត់ប្រាណនេះប៉ាថោះខ្ញុំជាអ្នកបើកក៏មិនអាចបញ្ជាក់បានថាខ្ញុំជាអ្នកជួយពីអ្នកនោះឲ្យវាយធ្វើបាបគេដែរណាឯងយកលួយបិទមាត់គេអញ្ចឹងមានអីខុសគ្នានឹងអ្នករួមធ្វើខុសការពិតទៅមិនមែនអ្នកគ្រប់គ្នាសុទ្ធតែដោយការគិតឯងទេមិននឹងខ្ញុំគ្រាន់តែផ្ដោតតម្រូវការឲ្យកូនក្ដីខ្ញុំឯងក៏បានឃើញដែរខ្ញុំមិនបានបង្ខំគេឲ្យយល់ទេលើលោកនេះមិនមានតែលួយទេឯណាយុត្តិធម៌ខ្ញុំជួយថាពីអ្នកឯងមិនសូវយកពីយុត្តិធម៌បើលុយនឹងយុត្តិធម៌ប្រឆាំងគ្នាមែននោះអញ្ចឹងមិនចាំបាច់មានការសម្របសម្រួលក្រៅតុលាការទេមិននឹងខ្ញុំគ្រាន់តែសម្របសម្រួលក្រៅតុលាការបើពួកឯងយល់ថាក្នុងរឿងនឹងខ្ញុំដោះស្រាយមានបញ្ហានោះពួកឯងគួរតែដេញដោបរោះដែរទៅទូសាច់ពីខ្ញុំមិនមែនខ្ញុំទេអូខេបានឯងជាកំពូលមេធាវីឯងពូកែតវ៉ាខ្ញុំនិយាយមិនឆ្នះឯងទេគ្រាន់តែខ្ញុំមិនយល់ថាមិត្តភក្តិខ្ញុំហាត់អីក៏ខ្លាចជាមានគណិតបែបនេះ20ឆ្នាំហើយប្រកបជាមានការកែប្រែឯងប្រាប់ខ្ញុំមកចុះឯងការនៅទូចឯងពិនបោះបាល់ហេតុអីក៏ធ្វើជាប៉ូលីសគឺមានការកែប្រែណាពួកជឿមិនអាចវល់ដោយការនៅពីទូចបានទេមិនចេះម្ចាស់ការស្អីក៏ត្រូវពឹងគេដែរការពុតក្នុងនាមជាមិត្តពួកឯងឃើញខ្ញុំថ្ងៃនេះមានសមត្ថភាពជួយគេឯងគួរតែសប្បាយចិត្តជួយខ្ញុំសពថ្ងៃឯងជោគជ័យពួកខ្ញុំពិតជាសប្បាយចិត្តជួយឯងណាតែពួកខ្ញុំមិនចង់ឯងដើរចូលផ្លូវខុសឯងយល់ទេមែនពួកជឿសុទ្ធតែចង់ឲ្យរឿងនេះល្អដូចគ្នាគ្រាន់តែទស្សនៈនឹងគួរចំហខុសគ្នា
ต่ขยมสังคมทับปีนี้เองก็พรุ่งแต่ประพอดปุกทวักขยมก็อาจจะช่วยพวกขยมอาสมาพิพนิตเตอร์บันที่บองมาอย่าตรงนี้คือไอ้บองโอนหรือบอบองเฮ้เฮ้ยทั่วไอ้หนึ่งก้มกูซ้อมไอ้ไอ้ปู่บองตาไม่ก็มันยอมจริงไอ้มันจำไปละมองก้อนไม่แน่ไอ้เลยขย่มยังไม่ให้อมห้องอย่ามาจำไปละมองยิ่งจังไอ้เลยบองโอนบองไม่มือจุ่มนวลก้อนมันพร้อมยอดตีมันตุกมุกไอ้ยิ่งซ้อนในยอดเธอชอบเหลือเงยไต้อมเชี่ยพี่ปีใส่ปู่ขย่มอมมาสลับจมเรียงขย่มมาดังสบายจัดปนาเต้ยอดตกวิ่งไต้ก้อนจึงได้ยอดตกวิ่งไต้ไอ้นี่จอมไม่หายดอกสายเต้ขย่มตกไอ้อมปีซาตายบานเต้เอ๊ะมาให้ยังจังบุบุนี่ยำบานบานหมดเพื่อไอ้เนอะจ้าทั่วข้างเอ้ยเกณฑ์ภายในกองกำลังวินนี่โอ้มีนกองฟอลเลยบ้านมีนกองฟอลไอ้ปรับเข้มบ้านหมดเข้มบัดเจ็ดหล่อนนะខ្ញុំតែងយល់ថាខ្លួនឯងអាត្មានិយមខ្លាំងខ្លាយហេតុអីស្រាប់តែគិតអញ្ចឹងច្រើនឆ្នាំមកនេះខ្ញុំតែងតែប្រាប់ខ្លួនឯងថាបងស្រីខ្ញុំមិនទាន់ស្លាប់ទេតែនរណាដឹងពេលដែលខ្ញុំប្រឡង ICSC ម៉ាក់ខ្ញុំថាខ្លាចគេស៊ើបប្រវត្តិនឹងមានការពិបាកក៏ឲ្យខ្ញុំធ្វើលិខិតបញ្ជាក់ថាបងស្រីខ្ញុំស្លាប់ឲ្យប៉ូលីសអាចបញ្ចប់រឿងក្តីខ្ញុំបានយកព្រមនឹងគាត់ហួហាត់ជាងនេះគឺការងារមួយអាចតែងចិត្តបដញ្ញាដែលខ្ញុំព្យាយាមរកបងស្រីខ្ញុំអញ្ចឹងមិនអាត្មានិយមទេហ៎ខ្ញុំយល់ថានៅក្នុងចិត្តលោក ICAC មិនត្រឹមតែជាការងារមួយទេខ្ញុំយល់ថាលោកយល់ថាខ្លួនឯងបោះបង់បងស៊ីនតែកុំបន្ទោសអ្នកណាអីរួមទាំងខ្លួនឯងអញ្ចឹងនាងយល់ថាបងស្រីខ្ញុំនៅរស់ទេបើខ្ញុំបានជួបបងស៊ីនវិញខ្ញុំនឹងទាញគាត់ចូលគ្រប់មុនគេហ៎យ៉ាងម៉េចរំភើបណាស់ហេខ្ញុំអាចឲ្យស្មានលោកខ្ចីផ្អែកបានលប់សតិផឹកតែធូមីពិតណាស់គេជាជនជាតិចិនដែលកើតឡើងនៅធំនៅហ្វីលីពីននេះជាសម្បត្តិកំណើតគេនៅហ្វីលីពីននេះជាលិខិតបញ្ជាក់ថាគេចូលរៀនបឋមសិក្សានៅម៉ានីឡាអូខេឯកសារទាំងនេះទៅផ្ទះចង់ខ្ញុំមើលអូខេដោយឡែកខ្ញុំចង់ពឹងលោកឲ្យជួយរកមនុស្សម្នាក់គេឈ្មោះលោកចេស៊ីនពេលដែលគេលេចមុខចុងក្រោយគឺឆ្នាំ1997ក្រុងខេណេឌីភាគខាងលិចខ្ញុំក៏ដឹងដែរថាបាត់ខ្លួនច្រើនឆ្នាំកម្រិតពិបាកខ្ពស់ណាស់ខ្ញុំគ្រាន់តែចង់សាកវិធីផ្សេងគ្នាចង់ដឹងមានអភូតហេតុអត់មិនចេះចុះគោលការណ៍ពួកខ្ញុំមិនមែនចេះតែចង់បានដូចភ្ញៀវនោះទេបើលោកមិនប្រកាន់ឲ្យឯកសារខ្ញុំច្រើនជាងនឹងខ្ញុំស្រាវជ្រាវជាមួយមិត្តរួមការងាររួចនឹងឆ្លើយតបជាមួយលោកបាទអរគុណទោះពួកខ្ញុំមិនប្រកាសថារកឃើញតែលោកដាច់ខាត់ក៏គុំបោះបង់អីពួកខ្ញុំធ្វើការខាងនឹងយូរឆ្នាំមកហើយពិតជាអាចជួបអភូតហេតុមែនពួកយើងសូមស្វាគមន៍លោកជួយាសិងការតាំងពីពណ៌ចង់ហ៊ូសឹងហ៊ុយពីសប្តាហ៍ជាប់គ្នាមកដល់ថ្ងៃនេះទីបញ្ចប់យ៉ាងល្អឥតខ្ចោះខ្ញុំតំណាងឲ្យម្ចាស់ពធំធីងហ៊ុយគ្រប់សូមថ្លែងអំណរគុណយ៉ាងក្រៃលែងចំពោះអ្នកជួយឧបត្ថម្ភឈ្មោះអ្នកមកចូលរួមភ្ញៀវកិត្តិយសទាំងអស់ដែលមកពីគ្រប់ទិសទីខ្ញុំសង្ឃឹមថាចង់ហ៊ូសឹងហ៊ុយអាណត្តិក្រោយគឺកាន់តែល្អឥតខ្ចោះជាងអាណត្តិនេះទៅទៀតណា
Cheer! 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 Cheer!ខ្ញុំតំណាងអាម្ចាស់ឧបត្ថម្ភធិញហួយគ្រប់និងអ្នកជួយឧបត្ថម្ភព្រមទាំងឈ្មោះដែលចូលរួមត្រូវហើយកម្មវិធីបន្តបន្តិចទៀតនេះត្រៀមរួចហើយនៅត្រៀមរួចអស់ហើយនឹងនាំឡើងទៅលើម្នាក់មួយម្នាក់មួយឆ្លៀននិយាយរឿងមួយឡានថ្មីខ្ញុំសប្តាហ៍ក្រោយត្រូវបង់លុយកក់ហើយកុំព្រួយថ្ងៃនេះពេលរវល់រួចស្អែកខ្ញុំនឹងឲ្យលុយទាំងអស់ទៅលោកទុកពេលឲ្យខ្ញុំពីរថ្ងៃទៅមើលរូបរាងគេចុះពិតជាយល់ថាខ្លួនឯងនឹងជាទូឯកចង់តែដាល់ឲ្យបាច់ច្រមុះមិនបានដាល់ដូចជាមិនអស់ចិត្តសោះមិនចាំបាច់ដាល់គេទេជាស្ដែងគឺជាម្ចាស់លុយពួកយើងណាត្រឹមត្រូវបានហើយទៅធ្វើការហើយបានអាឡូប្រែនខាងលោកយ៉ាងម៉េចហើយចាំតែពួកគេមកទេដាក់កាមេរ៉ារួចនៅដាក់រួចហើយពិនិត្យរួចហើយទៀតផងពេលចប់ហើយនៅអាចលក់វីដេអូបានលុយទៀតផងណាអូសហការជាមួយលោកលើកទី1រឿងទាំងអស់សិតតារលូនលើកក្រោយមានឱកាសចាំរកលោកទៀតប្រកាសជារកហើយមានគេមកហើយប៉ុណ្្នឹងចុះហេសួស្តីសំឡាញ់អេសំស្វាគមន៍នេះគឺ Brandon អ្នករៀបចំពិធីអូខេម្នាក់នេះគឺ Justinសួស្តី Justin សួស្តីរីករាយដែលបានស្គាល់ជួយនេះលោកនឹងពេញចិត្តអញ្ចឹងអ្គួយបាទជួយទទួលគេសិនទៅបន្តិចទៀតខ្ញុំនាំភ្ញៀវពីភោជនីយដ្ឋានមកសូមសប្បាយចិត្តណាអាសួរអាស៊ីវកន្លែងពិធីយ៉ាងម៉េចទៅហើយកន្លែងពិធីមិនទាន់ឃើញមានរៀនដាក់អេកទេឃើញតារ៉េឈិននាំមនុស្ស2នាក់ទៅអាចចុះខាងលោកបន្ទប់ VIP ពេលមកជប់អត់មានឃើញមានរ៉េដាក់ S ទេឃើញតែរិទ្ធិនាំមនុស្សចេញចូលចេញចូលហើយទីនេះមានមនុស្សប្រហែលជា7ទៅ8នាក់ដូចគ្នាទាំងអស់សុទ្ធតែជាមនុស្សប្រុសមើលទៅបន្ទប់ភ្ញៀវ VIP ជាកន្លែងជុំគ្នាអាចជឿ5នាទីក្រោយខ្ញុំចាំលោកនៅទ្វារក្រោយបន្ទប់ VIP អាសួយនៅជាន់ទី18មើលថាមានសកម្មភាពអីអត់ទទួលបានអូខីនចាទៅចាំនៅបន្ទប់ទៅអើកូនបងដែរក្រែងថាអាហារក្រោមភ្លើងទៀនណាមិនក៏ទៅចាំនៅបន្ទប់វិញឈប់សួរតៃបងដាស្អីក៏អត់និយាយដែរខ្ញុំគ្រាន់តែដឹងថាបរោះដែលគូជាមួយខ្ញុំគឺតកោជួរអាយតែបានលុយគឺបានហើយបានលុយបានលុយយ៉ាងម៉េចកុំធ្វើពុតស្អាតស្អំទៀតហួសសម័យហើយណាតើយើងបងដែរខ្ញុំដូចជាមិនស្រួលខ្លួនទេបើអញមិនស្រួលខ្លួនតាមយើងឡើងទៅគេងមួយផ្លែទៅអស់អីហើយទាំងអស់គ្នាជួយចាប់អារម្មណ៍ផងមានឃើញចង់មួយសៀដែលខ្ញុំមើលថែនោះទេអេប្រែនបាទតកាចាងសួស្តីសួស្តីតកាចាងសួស្តីសួស្តីអាម៉ានេះហាយទៅមកហែយ៉ាម៉េចពេញចិត្តហើយនៅច្រើនចឹងនឹងអត់ពេញចិត្តទៀតហែប្រុសទាំងនឹងមានអីពិសេសពួកសិទ្ធិទាំងអស់នេះនៅអត់ជួយទេយ៉ាងច្រើន20នាទីពួកគេនឹងទៅវិញហើយមិនអីជួយទេតោះទៅរកក្លិនអូគីដេរបស់លោកលោកតកែខាងនេះខាងនេះពួកគេទៅសុបាយក្នុងបន្ទប់ខ្ញុំជឿថាអាសៀប្រហែលជានៅទីនេះខ្លោមមើលចុះដឹងហើយលោកនេះខ្ញុំប្រធានឃើញរឿងចម្លែកមួយខ្ញុំសង្កេតឃើញមានការជច្រាននៃសន្តាគារព្រះអាទិត្យនេះខ្ញុំទៅតាមពួកគេមានរឿងអីប្រាប់ខ្ញុំភ្លាមទទួលបានតកែទើបតមកលើកទី1ហើយថ្មីថ្មីនេះរវល់ទៀតខ្ញុំឃើញតម្លៃភៀកហ៊ុនក្រុមហ៊ុនលោកឡើងមួយចំនួន
តែទៀតជួបគ្នាអូខេទាំងអស់គ្នាចាំស្ដាប់ពួកដែលមានស៊ីហ្គាបានឹងបដូរកន្លែងទៅសុបាយនៅស្ថានភាពក្បែរនេះពេលពួកគេចូលបន្ទប់បន្តបន្តបោះហើយពួកយើងចាប់ផ្ដើមធ្វើសកម្មភាពភ្លាមអាចិលោកនៅខ្លោមើលបន្តទៀតបើមានរឿងអីឆាប់ប្រាប់ខ្ញុំភ្លាមទទួលបានហើយអ្នកផ្សេងទៀតឆាប់មកស្ថានភាពព្រះអាទិត្យដើម្បីរងចាំបញ្ជាអូខេអូខេធ្វើការហាយហាយសូមស្វាគមន៍អរគុណម៉ាំតាលុងពេញចិត្តមួយណាឡខ្ញុំពេញចិត្តទាំងពីរបានសូមសប្បាយចុះអរដឹងហើយនំទាំងអស់ចែកអស់ហើយកំប្រួយភ្ញៀវទាំងអស់សុទ្ធតែមានដៃគូរៀបចំរួចអស់ហើយលោកនាយពួកគេទៅបន្ទប់ VIP ហើយអត់ឃើញរីកឈិនទេហាពេញចិត្តម្នាក់ណាពេញចិត្តមែនតែនតែមកហើយមែនហើយម្នាក់នៅជាន់ទី9យប់មិញក្រាន់បើមែនជាន់ទី10ខាងជប់ពេញចិត្តម្នាក់ណាដែរអូយពេញចិត្តណាស់ពួកព្រានារីទាំងអស់នោះមកជាន់ទី8ទាំងអស់គ្នាស្ដាប់ណាឆាប់មកជាន់ទី8ធ្វើសកម្មភាពប៉ូលីសហុងកុងអលិសងសាយអ្នកទាំងពីរចូលរួមសកម្មភាពផ្លូវភេទខុសច្បាប់ប៉ូលីសហុងកុងអលិសងសាយអ្នកទាំងពីរចូលរួមសកម្មភាពផ្លូវភេទខុសច្បាប់ប៉ូលីសហុងកុងអលិសងសាយអ្នកទាំងពីរចូលរួមសកម្មភាពផ្លូវភេទខុសច្បាប់លឺស្គាល់គេទេទុកថាស្គាល់នាងចំហក់នាងណែនណាបើកទូរស័ព្ទទៅលោកនេះរកអស់ហើយអត់ឃើញអាស៊ីទេប្រហែលត្រឹមជាន់ទី8ទេជាន់ទី7ក៏មានដែរមកកុំមកឆាយពួកខ្ញុំសុំតែមួយអែពូជន់ម្នាក់នៅជន់ទី9មិញនេះក្រាន់បើពួកលោកចូលទៅឆាយមើលអូខេអាយជិះណាចាប់តាមខ្ញុំពេលចប់ពិធីពួកគេទៅធ្វើអីខ្ញុំគ្មានសិទ្ធិជ្រៀតជ្រែកទេយប់នោះមិនចូលលោកនៅសន្តាគារហើយដើរទៅដើរមកពួកគេអត់ស្គាល់ផ្លូវសួរខ្ញុំរកផ្លូវក្នុងនាមខ្ញុំខាងតំណាក់តំណងគឺជាកាតព្វកិច្ចត្រូវជួយពួកគេខ្ញុំមានឋានៈអីនៅក្នុងយងហួសឹងហ៊ុយជាភ្ញៀវនឹងណាពួកខ្ញុំឃើញលោកនៅក្នុងសន្តាគារទទួលភ្ញៀវពេញមួយជុំលោកជាភ្ញៀវដែរអោះសូមទូផងខ្ញុំភ្លែអញ្ចឹងខ្ញុំក៏ជាអ្នកប្រុសនៅចៅឈិនគ្រប់ដែរគឺជាម្ចាស់ភិហុនធំនៃសន្តាគារខ្ញុំជាភ្ញៀវផងជាតកែផងឋានៈស្មុកស្មាច់យ៉ាងនឹងប្រហែលជាខ្ញុំមិនខុសច្បាប់ទេដឹងហើយលោកប៉ូលីសមិនខុសទេឈិនស៊ឺប៉ាងជាអ្នកប្រុសរបស់ចាំងឈិនគ្រប់តែគេអត់មានសិទ្ធិអីនៅក្នុងក្រុមហ៊ុនទីបើពួកលោកសួរខ្ញុំថារដងគេធ្វើអីខ្លះគឺផឹកស៊ីសបាយស្រីញីជាដើមអូខ្ញុំចង់ប្រាប់ពីឲ្យចាំឈិននឹងបន្តិចគឺធ្វើតំណែងតំណងប្រុសនឹងស្រីប្តីប្តីខ្ញុំបង្កើតក្រុមផាត់មុខសោភ័ណភាពផ្ទាល់ខ្លួនមានស្រីជាច្រើនតាមខ្ញុំចិញ្ចូលចិញ្ចូលចម្លែកណាស់ទៅចម្លែកគឺស្រីដែលដើរតាមនាងចុងក្រោយសុទ្ធតែជួបបន្ទប់ឡើងក្រែជាមួយគេពួកនាងជួយដោះផ្លូវផេតមិនទេ
ปูลีไอ้เล้งเสิร์ฟกระไดปังเหลือการสมัยกึศเนอัดพอตางพองโลกจังปรับชมทาโลกทาแม่นคือแม่นเนหรือชัวภัยนาแม่นเต้มันแม่นภัยเต้คืองงงวยเด็กโลกปูลีปูชื่นตะดับแตนแตงชุบมันนั่งทำให้หน่าไว้การล้างโนตี้นะกลายเป็นได้จับการไปที่ยังหุ่ยสังหุยตาปูลุกตนาขยำเตอร์บรรทุกตะตูพิญูในขนมการไปที่มาเพลนมันบ้านประมาณช่วงกว่าจ่าจริงการมาสถาคีขึ้นลูกลานจนที่ปรำบุญลูกถ้วยขยำล้างเตอร์โรคมนุษย์เหมือนเนี้ยหายกว่าจ่าจริงมาพลิมการมาสวัสดิ์เพียบขึ้นลูกจ่าจริงที่ลูกจ่าจริงยังไงมันนั่งลูกในใจที่ยังหุ่ยสังหุยชินมัดรุกทิ้งหุ่ยกรุบผลประช่ำเชื่อมจากการไปทีไม่ได้ไงทื่อเรื่องข้อฉบับมันเต้ปะหาจะบอกปอนโปรโลกมันเกินจังตีปูเข้มกราบไปสังสายทาปูเก็บประพฤติข้อฉบับเจ้ากรมหายหนุ่มปูเข้มกับปงแต่เสพเรื่องกระได้ทื่อบาปหรือเพลย์เพจมวยเตียนการจำไล่ได้จนรงกลัวพระดอนอ้อยเนี่ยทื่อบาปเพลย์เพจเก๊กคือตะโกนจัวหายจัวเยื่อสังในยุบนุกเล็กมุกในขนมปิธีได้เล็กมุกในขนมการปิธีตามมินปัญหาไว้นำมินที่ลุกปลีตู้แต่ฮ่องกงตะโกนจัวคือมินจันนะลูกอาหารทับเพื่อนพลอกช่ำทื่อปลิ้โดยเฉพาะลูกแจกชีพให้ลูกปลิ้กูดังให้ถ่าบังคับกิจมุกีมินตุแบบหนากูแต่ซื้อใบฉบับมินชิมเอาไว้ชิมเองเต้กึกชงมาได้เลยในเกมันพร้อมในยี่เต้ปุกช้ำจังช่วยเกแต่เกมันพร้อมไอ้หน้าปัสซะชมอยู่เลยชมโจเตอร์ไปอยู่เกบ้านเต้เอาคุณลูกเมื่อรู้มาจิบตัวช้ำในใจชั่วโมงกี้สมโตสมโตอาเซียสตับช้ำนะช่องดังทันเนียงเวทีนี้ช่องดังทันเนียงปีบ้านไอ้ช่องช่วยหนึ่งเต้ไอ้ช่องช่วยหนึ่งน้อมหนึ่งจะใช้สกปรกบานเต้ไอ้ช่องช่วยหนึ่งเต้บานเต้เฮ้ยกบักกบักกบักยอมกบักยอม再会面旧朋友，就算心永未遥远，但这刻渴望见，即使重聚再短，时光可变，世界可变，人情亦许多都变迁，有共情。心内那热恋，仍是纯真未。